ចង់មើលនឹងខ្លួនឯងបោះចង់មើលហេតុអីម្ដាយមើលនឹងវាបោះចង់មើលអានេះដូចចឹងហ្នឹងបោះចុះចិត្តម៉េចមិនហ្នឹងត្រូវអន់ផ្សេងឯងនេះមកពីបង Mày bị bài nè. Mày bị ở này. Mày chọc. Nè, đồ ai nè.